ត្បូងឃ្មុំ becomes the 11th province to have detected COVID-19 case. ត្បូងឃ្មុំក្លាយជាខេត្តទី11ដែលរកឃើញករណី COVID-19 ។សរសេរវណ្ណសិក្សាប្រសាងអ្នកនាងជាពិសេសបងប្អូនដែលតាមដាន page kemi do will ជួបគ្នាថ្ងៃស្អែកថ្មី ជួយនឹងការរៀនបកប្រែរបស់កសែតពីភាសាណេតជាភាសាខ្មែរដែលយើងតែកធ្វើឡើងរហូតដល់ភាគទី300ជាងបច្ចុប្បន្នយើងមាន300វីដេអូជាងនៅក្នុងជាតេតងនឹងការបកប្រែកសែតក្នុងអត្តវត្តកសែតនេះដែរយើងដកស្រង់ពីកសែតក្នុងស្រុកគឺកសែតរបស់ Time's ហើយអត្តវត្តនេះវាតេតទូលទៅនឹងរឿងជុំវិញបញ្ហានៃ Covid-19 Covid-19 របស់យើងដដែលដោយគណនីវាចេះតែឡើងហើយ តរហូតដល់ដូចក្នុងអត្តបតនេះចឹងគឺឆ្លងទៅដល់ខេត្តត្បូងឃ្មុំទៀតអញ្ចឹងខេត្តត្បូងឃ្មុំគឺមានករណីឆ្លងហ្នឹងបន្ថែមទៀតអញ្ចឹងយើងក៏មកការ៉េយូចំណងជើងអត្តបតគឺត្បូងឃ្មុំ becomes the 11th province to have detected covid-19 case ត្បូងឃ្មុំពន្យល់ដូចហ្នឹងហើយខេត្តត្បូងឃ្មុំហ្នឹងហើយ begin ខ្លាយជាប្រែខ្លាយអូខេ Ilevans province Ilevans menati 11ទី11 Ilevans province kat 11ដែល have detected ដែលបាន detect មកដល់គេគេសាប់ថាដោយរោគខើញដោយចាប់បានអីហ្នឹង detect ឯងជើកចូលសុំប្រែថារោគខើញចុះ Covid 19 case កាលនេះជំងឺ Covid 15 9យ៉ាអត់មានអីបាទទេអត្តបតចំណងជើងនេះវាអត់ ស្មុកស្មាអញ្ចឹងអញ្ចឹងត្បូងឃ្មុំខ្លាយជាខេតទី11ដែលរកឃើញករណី Covid-19 ម្ដងទៀតត្បូងឃ្មុំ becomes the 11th province to have detected Covid-19 case ត្បូងឃ្មុំខ្លាយជាខេតទី11ដែលរកឃើញករណី Covid-19 នេះយូរូបភាពហើយជូននឹងអានដល់អ្នកទាំងគ្នាតោះ The February 20th event community event has spread to yet another province at bonkombon reported is first case today ptk sakom 20 komphak has spread pe spread me chlong riedal ruko spread nei charan lit santhung ko spread but by spread ke ye pi chngu me riedal ruko chlong riedal to yet another pe yet another pe yet nung ke praramai pe yet da ka lai ni che adverb គេប្រើដើម្បី emphasize នូវចំនួនណាមួយអូខេ yet more yet another អូខេមានថាគេចង់បញ្ជាក់ថាអឺ province ខេតមួយនេះគឺមានការឆ្លងទៅខេតមួយបន្ថែមទៀតមានតែអញ្ចឹងពី yet នេះគេប្រើដើម្បីបញ្ជាក់ពីចំនួនអ្វីដែលកើនឡើងឬក៏ចំនួនដែលមានកំណើនអញ្ចឹងគេចង់បញ្ជាក់ថាឆ្លងទៅខេតអឺ another province cat មួយទៀត cat មួយផ្សេងទៀតគណៈដែរត្បូងឃុំត្បូងឃុំគឺខេត្តត្បូងឃុំហ្នឹងហើយ as ហ្នឹងអាចយើងប៉ៃប្រែថាគណៈពេលដែរឬក៏កំឡងពេលដែរនៅពេលដែរត្បូងឃុំបានរីกาករណីលើកទី1ឬក៏ first case ក្នុងករណីដំបូងករណីទី1ហ្នឹងថ្ងៃថ្ងៃនេះអូកាលនេះយើងគួរតែប្រែ as កាលនេះយើងគួរអត់ប្រែថា ខណៈពេលដែរដោយសារតែពីព្រោះតែពីអេសមកពីប៊ីកូសអូខេអញ្ចឹងអឺប្រតិការសាកកុ20កុម្ភៈបានឆ្លងរៀបតបទៅដល់ខេត្តមួយបនថាំទៀតពីព្រោះឬក៏ដូសាតែខេត្តត្បូងឃ្មុំបានអឺរីកាឬក៏បានផ្សព្វផ្សាយ very important ក្នុងករណីទី1របស់ខ្លួនថ្ងៃថ្ងៃនេះអញ្ចឹងដូសាតែ គាត់ឆ្លងទី1ហ្នឹងហើយបានធ្វើឲ្យប្រកាសសាគមគឺវាឆ្លងទៅដល់ខេត្តមួយទៀតគឺសំដៅទៅលើខេត្តត្បូងឃ្មុំតាដាហ្នឹងហើយអញ្ចឹងគេចង់និយាយថាប្រកាសសាគម20កុម្ភៈវាឆ្លងទៅខេត្តមួយទៀតអូខេគឺខេត្តត្បូងឃ្មុំហ្នឹងឯងជាខេត្តទី11ដែលយើងចំណងជើងខាងលើហ្នឹងណាគឺឆ្លងទៅមួយខេត្តទៀតដែរអញ្ចឹងដូចជាលើកមុននៅខ្ញុំបកប្រែកែបឯងកែបដូចខេត្តទី10ឯងខ្ញុំអ ઠવા တ်មួយហ្នឹងខ្ញុំប្រែវាកែបដែរឥឡូវចូលត្បូងឃ្មុំឯង តោទិដ្ឋ the ministry of health in a statement say the first covid-19 patient in តំបងគុំ is a 42 year old cambodian man living in memot district chomka ko village កសួងសុខាភិបាលក្នុងសេចក្តីប្រកាសរបស់ខ្លួនបានសរសេរថាឬក៏បានថ្លែងថានេះជំងឺ covid-19 ដំបូង នៅក្នុងខេត្តត្បូងឃ្មុំគឺជាបរោះជនជាតិកម្ពុជាអាយុ42ឆ្នាំបរោះជនជាតិខ្មែរអាយុ42ឆ្នាំលឿងរស់នៅហើយយើងប្រែនេះមុនមកភូមិចំការគោអឺស្រុកមេមត់ភូមិចំការគោស្រុកមេមត់ស្រុកមេមត់អញ្ចឹងអ្នកជំងឺនេះគឺជាសេចក្តីប្រកាសពីកស៊ូនសការវិបាលនៅក្នុងសេចក្តីប្រកាសហ្នឹងគាត់ថា អ្នកជំងឺទី1ឬកញ្ញាដំបូងនៅក្នុងខេត្តត្បូងឃ្មុំគឺជាបារះម្នាក់ក៏អាយុ42ឆ្នាំជនជាតិខ្មែរដែលគាត់មានទីលំនៅនៅក្នុងភូមិចមកាកូស្រុកមេមុតមេមុតអញ្ចឹងខេត្តត្បូងឃ្មុំកំពងលើតទៀត later in the day Tbong Khmum provincial hall released a statement confirming that អឺអូហីដល់កាលនេះ

អឺសាលាខេត្តតំបងឃុំតំបងឃុំប្រវិនសាលហូលសាលាខេត្តតំបងឃុំរីលីសចេញ statement សេចក្តីប្រកាស confirm that confirm នេះបច្ច័យឬក៏អះអាងបច្ច័យថាបរិះនឹងហ៊ីនស្នាលូពេសិនអ្នកឈ្មោះអាយុ62ឆ្នាំកាលលើនោះត្រូវបានគេស្គាល់អតីតសញ្ញាថាជាមានឈ្មោះជាមានឈ្មោះលេងបើគាត់ជាមន្ត្រីនគរបាលឬក៏មន្ត្រីប៉ូលីសហ្នឹងណា police officer មាន police គាត់ឋានៈតំណែងគាត់គាត់ធ្វើប៉ូលីសមែនអញ្ចឹងអឺធ្វើការនៅតំបងខ្មុំ PlayStation អានេះគេហៅគេប្រែថាម៉េចចេះអឺប៉ោះប៉ោះนครบาลខេត្តតំបងខ្មុំហ៎អានេះប្រហែលជាអញ្ចឹងឬក៏គេគេហៅថាสนองกานครบาลខេត្តតំបងខ្មុំក៏បានដែរតែខ្ញុំអត់ច្បាស់ថាតើបើវាជាទីកន្លែងប៉ូលីសជា ជា snoeka ជា gale snoeka ឬកបប៉ុះនគោបាលតែនេះខ្ញុំអត់ដឹងច្បាស់ថាត្បូងខ្មុំ PlayStation នេះខ្ញុំគិតថាជា snoeka នគោបាលខែត្បូងខ្មុំឬក៏យ៉ាងណាអញ្ចឹង snoeka នគោបាលខែត្បូងខ្មុំអឺកែ snoeka យ៉ះនឹងហ្នឹងហីឬកបប៉ុះនគោបាលអញ្ចឹងខ្ញុំសូមប្រែថាប៉ុះនគោបាលខែត្បូងខ្មុំអញ្ចឹងខ្ញុំទៅនឹងសិន អញ្ចឹងអឺនេះល្ងាចថ្ងៃនេះដែរនឹងអឺសាលាខេត្តត្បូងឃ្មុំនឹងបានចេញសេចក្តីប្រកាសបញ្ជាក់ថាបរិបអរិយនេះគឺមានត្រូវបានកម្ពស់តាអាសញ្ញាថាមានឈ្មោះលេងបើជាមន្ត្រីនគរបាលធ្វើការនៅអឺស្នងការតាឋានច្រឡំស្នងការស្គីហៅស្នងការតាឋានស្នងការតាឋានខេត្តត្បូងឃ្មុំយកបានដែរបើមិននិយាយពីស្នងការខេត្តណាអឺឬក៏ប៉ោះនគរបាលខេត្តជាងក៏បានដែរប៉ោះនគរបាល ត្បូងខ្មុំជាងក្បាលឯងចឹងស្តងការតឋាននគរបាលកែដល់ស្តងការតឋានណាស្តងការខុសពេលស្តងការគឺមេបលិសស្តងការឋានទីកន្លែងទីតាំងចឹងស្តងការឋាននគរស្តងការឋាននគរបាលខេត្តត្បូងខ្មុំជាងទៅ ADS AK គឺសម្ដៅទៅលើសេចក្តីប្រកាសនេះរដ្ឋសាលាខេត្តនេះសេចក្តីប្រកាសនោះក៏បានបញ្ជាក់ថាមុននឹងធ្វើតេស្តទៅវិជ្ជមានជំងឺកូវីដ -19 អ្នកជំងឺខាងលើដែលជាបលិសនោះគឺគាត់បានទៅខេត្តព្រៃវែងនៅថ្ងៃទី12ខែមីនា to attend ដើម្បីចូលរួមសេរមូនីពិធីបន់វិច្ឆិកម៉ាកម៉ាកវិញណាប្រអប់រំលឹករំលឹកអីមួយអញ្ចឹងណារំលឹកខួប the first anniversary from រំលឹកខួប first anniversary ខួបលឹកទី1គេថាខួបអីគេទៅ office of the general ពិធីប៊ុនសប់រំលឹកខួបអូខេសូមប្រែរំលឹកខួបចុះនៅក្នុងពិធីប៊ុនសប់របរម្ដាយរបស់គាត់អូខេមានអីអញ្ចឹងអញ្ចឹងមាននេថាមិនគាត់មុននៅធ្វើតែវិជមៀនគាត់នឹងបានទៅខេតព្រៃវែងសិនកាលពីថ្ងៃទី12ដើម្បីចូលរួមពិធីប៊ុន រំលឹកខួបអឺប៉ុនសពម្ដាយរបស់គាត់អូខេគាត់ទៅជួររំវិធីប៉ុនម្ដាយទៅជាខួបវិធីប៉ុនរំលឹកខួបម្ដាយរបស់គាត់ដែលម្ដាយគាត់បានស្លាប់អញ្ចឹងគាត់ទៅជួរថ្ងៃទី12មីនាអញ្ចឹងយ៉ាងម៉េចទៀត The provincial hall also announced that it had put four places in the province which the patient had been to on lockdown including his house the provincial hospital station media clinic uh medika clinic nit nimit clinic and order all, all those who have been in contact with him to test for the virus and go into quarantine ចឹងសាលាខេត្តតាដាក៏បានប្រកាសថាខ្លួនបានដាក់ទីតាំងឬក៏ទីកន្លែង four places <coughs> ណាទីតំបន់ឬក៏ទីកន្លែងចំនួន4នៅក្នុងខេត្តដែល អ្នកជំងឺខាងលើនោះគាត់ had been had been too មានណាគាត់បានទៅនេះជំងឺនិយាយប្រលិសរបស់ប្រលិសនោះគាត់បានទៅអញ្ចឹងគាត់គឺគេដាក់អាតំបន់ទី4នោះទៅអស់ lock down មែនណាកន្លែងកន្លែងកន្លែងថាតើកន្លែង lock down កន្លែងបិទចរាចរណ៍ឬកន្លែងបិទការចិញ្ចោលមានតែអញ្ចឹងទីតាំងទី4គឺបិទការចិញ្ចោលគឺជាកន្លែងដែរអ្នកជំងឺនោះគាត់បានធ្លាប់ទៅ ដោយមានផ្ទះផ្ទះរបស់គាត់គឺផ្ទះនេះជំងឺអឺសណ្ឋាគារឋានកោបាលខេតសណ្ឋាគារឋានកោបាលខេតស្មើនឹងណាតំបន់คอมプレស្ត ೇಷ ិនហ្នឹងហ្នឹងឯងអឺ clinic មីមីមីដេកាអឺ clinic ណេតនិមិត្តហើយនឹងបញ្ជាទៅដល់មនុស្សទាំង lain ណាដែលគេថា in contact with ជួបពាក់ព័ន្ធតកតគេថា បាក់ពោះ contact virus មានបាក់ពោះផ្ទល់ឬក៏បាក់ពោះឆ្លប់មានដំណាក់តំណងគ្នាបាក់ពោះគ្នាអញ្ចឹងណាដើម្បីធ្វើតេស្តរោគវីរុស covid 19ហើយ go in quarantine ហើយធ្វើការធ្វើចាត់តិលិសាឬក៏នៅឲ្យដាក់ដាច់ឡែកចឹងម្ដងទៀតសាលាខេត្តក៏បានប្រកាសថាសាលាខេត្តបានដាក់តំបន់ចំនួន4ដែលអ្នកជំងឺឆ្លប់ទៅដាក់តំបន់ទាំងនោះទៅជាតំបន់ហាមឃាត់ការចិញ្ចូវឬក៏ បាត់ចរាចរ ཅ ឹងទៅនៅរួមមានទាំងផ្ទះរបស់គាត់ក៏ដាក់ហាមគាត់ស្នងកាតថានៅកោបាខេត Media Clinic និង Taipei Medical Clinic ហើយបញ្ជា order ហ្នឹងបញ្ជាឲ្យមនុស្សទាំងអស់ដែលធ្លាប់ contact with មានតញ្ញាតំណងឬក៏ពាក់ព័ន្ធជាមួយបរិះនៃអ្នកជំងឺហ្នឹងឲ្យធ្វើ test រោគ virus virus រោគវីរុសហើយធ្វើ go in quarantine ធ្វើចាត់លិខិតចំក្រោយ Dambong Khmum is now included in the list of provinces where COVID-19 cases related to the February 20th event has detected comprising Senoukonda Ta Keo province Svay Rieng Koh Kong Kampong Thom Kampong Cham Battambang Siem Reap and Kampong Chhnang Dambong Khmum គឺឥឡូវនេះគឺត្រូវបានដាក់បញ្ចូលក្នុងតារាងបញ្ជីខេត្តដែលជំងឺ COVID-19 sorry ករណី COVID-19 នឹងមានជាប់ពាក់ព័ន្ធជាមួយនឹងបាតុការ20កុម្ភៈ ត្រូវបានរកឃើញអូខេរួមមានខេត្តសិនុកណ្ដាតាកែវប្រវៀងស្វាយរៀងកោះកុងកំពង់ចាមកំពង់ធំបាត់ដំបងសៀមរាបខេត្តនិងខេត្តកែបអញ្ចឹងខេត្តតោះកោគពេលលើនេះវីដេអូទៅជាខេត្តចុងក្រោយគេហើយគឺជាខេត្តទី11តែគេដាក់បញ្ចុះក្នុងបញ្ជីអឺខេត្តទាំងអស់ដែលជំងឺ Covid-19 មានជួបពែពួនបន្តកាល20ខែកុម្ភៈត្រូវបានរកឃើញអូខេអញ្ចឹងខេត្តកែប แคบជាខែទី10ហ្នឹងហើយខ្ញុំប្រែអ ઠવા តមុនហ្នឹងវាខិតកែបហ្នឹងហើយហើយដល់ទៅដកធំខ្មុំខែទី11អញ្ចឹងខ្ញុំមានតម្រងទេបងបងណាយកទៅធ្វើយកទៅមើលយកទៅអាននេះបន្ថែមខ្លួនឯងបានអឺ Yeah អរគុណច្រើនសម្រាប់ការតាមដានហើយយើងចាំមើលជួបគ្នាវីដេអូឃ្លីបក្រោយទៀតមីនក្រោយៗទៀតអរគុណ